បាទសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube អូខេវីដេអូថ្ងៃនេះគឺខ្ញុំនឹង review ប្រាប់បងប្អូនទាំងអស់គ្នាពី3ចំណុចទៅនឹងម៉ូតូ Honda Dream Series ឆ្នាំ2019ដែលចរាចរហើយបានលក់ដាច់ខ្លាំងនៅឯប្រទេសកម្ពុជាយើងណាអូខេចំពោះ Channel Rico Video ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗគឺខ្ញុំមិនដឹងទេណាអូខេតែចំពោះ Honda Dream Series ឆ្នាំ2019នេះបាទជាក់ស្ដែងគឺលក់ដាច់ខ្លាំងមែនតើណាហ្នឹងហើយគឺលក់ដាច់ខ្លាំងបាទហើយចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានម៉ូតូ Honda Dream Series ឆ្នាំ2019នេះគឺពួកគាត់តែងតែចុចមើលវីដេអូរបស់ខ្ញុំតាមដាននឹងពីតម្លៃណាដើម្បីចង់ដឹងពីតម្លៃបាទអូខេទន្ទឹមគ្នានេះផងដែរថ្ងៃនេះខ្ញុំនឹង review ប្រាប់ពីតម្លៃនិងរូបរាងរបស់ Honda Dream Series ឆ្នាំ2019នេះដើម្បីជូនបងប្អូនឲ្យដឹងហើយនឹងឲ្យស្គាល់ទាំងអស់គ្នាបាទអូខេមុននឹងប្រាប់អំពីតម្លៃរបស់ Honda Dream Series ឆ្នាំ2019នេះខ្ញុំបាទក៏ចង់ជូនដំណឹងដល់បងប្អូនទាំងដែរបាទបើសិនជាមានមិត្តភក្តិបងប្អូនដែលស្រឡាញ់ Dream 2018ហើយចង់ប្រើប្រាស់សូមកុំភ្លេចចាប់រូបរាំឡើងណាពីព្រោះនៅបណ្ដាសាខាហាងមួយចំនួនគឺគាត់បានលក់អស់ហើយ Dream 2019អឺសំទុះ Dream 2018ថ្មីគឺដាច់ស្តុកណាអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចំពោះ Honda Dream Series ឆ្នាំ2018កុំភ្លេចចាប់រូបរាំឡើងណាបើសិនជាក៏ like ក្រុមហ៊ុនសាខាផ្សេងៗនៅសល់យើងអាចរកជួយទិញបានចំពោះហាងផ្សេងៗទៀតមួយចំនួនទៀតគឺបានលក់អស់ហើយ Dream 2018ណាបងប្អូនអូខេហ្នឹងហើយពាក់ព័ន្ធនឹងការ review ពីម៉ូតូតិចបាទបងប្អូនណាដោយសារតែមានការឆៃមើលក្នុង channel YouTube ច្រើនបាទខ្ញុំបាន review មើលទៅគឺមាន channel តិចតួចមែនតើបាន review អំពីផលិតផលម៉ូតូណាអូខេដោយសារតែមានការ review ពីផលិតផលម៉ូតូតិចតួចខ្ញុំក៏បានសម្រេចចិត្ត review អំពីម៉ូតូសុទ្ធតែម្ដង channel មួយនេះបាទគឺមិនថាម៉ូតូអឺរ៉ុបឬក៏ម៉ូតូអាស៊ី Honda Suzuki Yamaha ឬក៏ Kawasaki ជាដើមបាទអូខេហ្នឹងហើយអញ្ចឹងដើម្បីគ្រប់គ្រងសូមបងប្អូនជួយចុច Subscribe ផងណាព្រោះមានបងប្អូនដែលបានជួយផ្ដល់ជាកម្លាំងចិត្តខ្ញុំហ្នឹងបានទៅដល់ 50,000 Subscriber ជាងហើយណាអូខេអញ្ចឹងសូមបងប្អូនកុំភ្លេចមេត្តាជួយ Subscribe បន្តទៅផងបាទអូខេពាក់ព័ន្ធទៅនឹងសំណួរដែលបងប្អូនសួរខ្ញុំអំពីក្បាលម៉ាស៊ីនលេខ Dream 2019ណាណៃDream 2019ដែលបងប្អូនបានសួរនេះគឺក្បាលម៉ាស៊ីនមកដល់សប្តាហ៍ថ្ងៃនេះគឺថ្ងៃទីសំខាន់ខ្ញុំឆៃមើលប្រេសិនបាទគឺថ្ងៃទី8ធ្នូ2018នេះបាទថ្ងៃទី8ខែធ្នូនេះគឺក្បាលម៉ាស៊ីននៅហាងមួយចំនួនគឺនៅក្បាល53ណាហើយចំពោះហាងផ្សេងទៀតគឺខ្ញុំមិនដឹងទេពួកហាងនៅពេញគឺហាងមួយចំនួនណាម៉ូតូទើបប្រលាក់ចុះហ្នឹងគឺនៅក្បាល53ដែរទេណាអូខេនេះគឺជា comment ដែលបងប្អូនបានសួរខ្ញុំចង់ច្រើនមែនតើណាអូខេហើយមួយវិញទៀតបងប្អូនចង់សួរអំពីក្បាលពេញឬក៏ក្បាលជាប់ហ្នឹងបងប្អូនអាចសួរនៅហាងមកជាសាយទេក្នុងនឹងពួកខ្ញុំមិនអាចឆ្លើយក្នុងវីដេអូបានទេណាអូខេគាត់ខ្ញុំប្រាប់បងប្អូនមួយចំណុចគឺក្បាលវានៅ53ទទួលបីជាមានការលក់ដាច់ខ្លាំងមែនតើក្នុង Honda Dream Series ឆ្នាំ2019នេះណាបាទអូខេមួយវិញទៀតដែរចំពោះតម្លៃ Honda Dream 2019ហើយនឹង Honda Click Honda Scoopy Honda Zoom X Honda Beat ឬក៏ម៉ូតូប្រភេទផ្សេងផ្សេងទៀត Kawasaki Suzuki Smart ឬក៏ Nick ជាដើមណាបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូនេះខ្ញុំនឹងអាចនឹងឈៀងទៅសួរនៅហាងដើម្បីធ្វើជាវីដេអូជូនបងប្អូនទស្សនាទាំងអស់គ្នាអូខេព្រោះតែថ្ងៃនេះខ្ញុំចង់និយាយពីម៉ូតូ Honda Dream Series ឆ្នាំ2019តិចហើយក៏ជូនដំណឹងទៅដល់បងប្អូនដែលខ្ញុំប្រើប្រាស់ម៉ូតូ Honda Dream ណាចង់ប្រាប់បងប្អូនមួយចំណុចណានេះក៏ជាការរំលឹកណាបើសិនជាបងប្អូនស្រឡាញ់ Dream 2018សូមមេត្តាចាប់រូបរាន់ទៅទិញណាព្រោះ Dream 2018ថ្មីមកដល់ពេលបច្ចុប្បន្ននេះអាចនឹងមានកន្លែងខ្លះគឺដាច់ស្តុកបាទលក់អស់ហើយណាបាទកន្លែងខ្លះក៏នៅអញ្ចឹងបងប្អូនឲ្យរូបរាន់ចាប់ទិញឡើងណា Honda Dream Series ឆ្នាំ2018មកដល់ថ្ងៃទី8ធ្នូនេះបាទហើយពាក់ព័ន្ធនឹង Dream 2019ដែលបងប្អូនទទឹងរង់ចាំពីតម្លៃហើយនឹងលេខក្បាលលីម៉ាស៊ីនណាឥឡូវនេះខ្ញុំនឹង review ប្រាប់បងប្អូនអរគ្នាបាទចំពោះតម្លៃរបស់ Honda Dream Series ឆ្នាំ2019នេះដែលបងប្អូនបានទទឹងរង់ចាំហ្នឹងគឺតម្លៃវាមកដល់ថ្ងៃនេះគឺបានធ្លាក់ចុះបាទ
ហើយបើសិនជាបងប្អូនមានមំនងចង់ប្រើប្រាស់កុំស្អីរកជាតិញ៉ាំឲ្យទៅពីព្រោះថាមិនដឹងថាថ្ងៃឆ្លងឆ្នាំហ្នឹងគឺ2018ចូលដល់2019មិនដឹងថាតម្លៃវាឡើងទៀតឬក៏យ៉ាងម៉េចទេយើងក៏អាចដឹងមុនដែរណាគ្រាន់តែតម្លៃមកដល់ថ្ងៃទី8ធ្នូនេះបាទ2018នេះគឺតម្លៃវាបានធ្លាក់ចុះតិចហើយគឺនៅសល់ត្រឹមតែ3000អឺសុំទោសជាស្រី3,350 ដុល្លាររហូតដល់2,400បាទនេះខ្ញុំគាត់បានបញ្ជាក់អញ្ចឹងណាតម្លៃវាអាចលើសនឹងតិចតួចព្រោះក្រោមនឹងតិចតួចណាព្រោះមានហាងខ្លះក៏បានលក់ថ្លៃលើសនឹងតិចតួចហាងខ្លះក៏លក់ក្រោមនឹងតិចតួចបាទនេះតម្លៃជាមជ្ឈមរបស់ Honda Dream Street ឆ្នាំ2019បើសិនជាខ្ញុំកំណត់ថាតម្លៃវា2,350នៅហាងនេះអញ្ចឹងបើសិនជាបងប្អូននៅខេត្តផ្សេងនិយាយថា2,400នៅខាងនោះអញ្ចឹងវាអាចនឹងធ្វើឲ្យបងប្អូនយល់ច្រឡំអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនថាតម្លៃវានៅជាមជ្ឈម2,350រហូតដល់2,400បាទបាទទន្ទឹងនឹងគ្នាដូចគ្នានេះផងដែរបាទបើសិនជាបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់ម៉ូតូ Honda Dream Street ឆ្នាំ2019ហើយចង់ដឹងពីតម្លៃឬក៏ចង់មើលពីផលិតផលម៉ូតូផ្សេងផ្សេងដូចជាខ្ញុំបាននិយាយរៀបរាប់បំពេញមួយនេះសូមមេត្តាជួយចុច Subscribe ផងហើយនឹងចែករួមកម្ដឹងណាដើម្បីតាមដានអំពីម៉ូតូដែលមកដល់ថ្មី review ពីម៉ូតូដែលមកដល់ស៊េរីឆ្នាំ2019ជាដើមតាមដានអំពីផលិតផលផ្សេងផ្សេងណាកុំភ្លេចជួយចុច Subscribe អូខេបងប្អូននឹងបាននៅអ្វីដែលបងប្អូនចង់បានណាហើយបើសិនជាការ comment របស់បងប្អូនទៅខ្ញុំមិនអាចឆ្លើយតបបានទាំងអស់ព្រោះក្នុងមួយថ្ងៃមាន comment ប្រហែលជា700 comment បាទអញ្ចឹងខ្ញុំមិនអាចជើ comment បានទាំងអស់អញ្ចឹងសុំទោសឆ្លើយតបបានទាំងអស់អញ្ចឹងបងប្អូនអាចមេត្តាអធិស្ឋានផងណាព្រោះតំណឹងខ្ញុំមិនអាចឆ្លើយបានទាំងអស់ទេបើមិនជាខ្ញុំប្រមូលផ្ដុំនៅ comment ដែលបងប្អូនបានសួរទាំងអស់ហើយខ្ញុំនឹងស្រង់មតិដើមមួយណាបានច្រើនជាងខ្ញុំនឹងធ្វើវីដេអូជូនតែម្ដងបាទអូខេគាត់តែចង់បញ្ជាក់បងប្អូនតិចថាខ្ញុំនឹង review ពីផលិតផលម៉ូតូហ្នឹងជារៀងរាល់ថ្ងៃមិនថាម៉ូតូប្រភេទណាអីទេឲ្យតែស៊េរីមកក្រោយបាទឧទាហរណ៍ថ្ងៃស្អែកណាមិនថាថ្ងៃស្អែកឬក៏ល្ងាចហ្នឹងទេខ្ញុំនឹង review អំពី Honda សំទោសគឺម៉ូតូម៉ាក Yamaha Exciter ស៊េរីឆ្នាំ2019ណា Yamaha Exciter ស៊េរីឆ្នាំ2019ដែលម៉ូតូនេះគឺមានបងប្អូនពេញចិត្តច្រើនហើយក៏សំណុំពរច្រើនដែរបាទព្រោះម៉ូតូនេះគឺប្រើចេញមកថ្មីទេអូខេបងប្អូនខ្ញុំនិយាយអញ្ចឹងណាបងប្អូនកុំភ្លេចជួយចុច Subscribe ហើយនឹងជួយគ្រប់គ្រង Channel ខ្ញុំនេះផងព្រោះជា Channel កម្ពុជាយើងតែមួយគត់ដែលអាចទៅ review ពីផលិតផលម៉ូតូទាំងអស់តែម្ដងបាទនៅទូទាំងបើនិយាយទៅទូទាំងពិភពលោកយើងអាចនិយាយបានអញ្ចឹងព្រោះម៉ូតូខ្ញុំនេះសំទោស Channel ខ្ញុំនេះគឺខ្ញុំនឹង review អំពីម៉ូតូទាំងអស់តែម្ដងបាទដូចជាបងប្អូនឃើញអញ្ចឹងមានទាំង Kawasaki ស៊េរីឆ្នាំ2019មានទាំង Suzuki ស៊េរីឆ្នាំ2019មានទាំង Honda ស៊េរីឆ្នាំ2019បាទគាត់តែខ្ញុំមក review ពីឡានទេបាទព្រោះខ្ញុំអត់តមានពេលគ្រប់គ្រាន់គ្រប់គ្រាន់ដើម្បីធ្វើគ្រាន់តែចង់ review ពីម៉ូតូហើយជាពិសេសណាចំពោះម៉ូតូនៅកម្ពុជាយើងអញ្ចឹងខ្ញុំនឹងតម្លៃច្បាស់ភាគមិនច្បាស់គឺភាគច្រើនគឺដឹងតម្លៃជាមធ្យមអញ្ចឹងបងប្អូនអាចខ្ញុំសួរបានចំពោះផលិតផលម៉ូតូនៅកម្ពុជាយើងចំពោះម៉ូតូនៅអឺរ៉ុបនៅអីវិញគឺខ្ញុំគ្រាន់តែ review ជូនបងប្អូនទស្សនាឲ្យស្គាល់ឲ្យដឹងទេបាទចំពោះការដែលឲ្យដឹងពីតម្លៃដឹងអីគឺខ្ញុំអត់ទាន់បាននឹងក្បោះក្បាយសិក្សាបានក្បោះក្បាយទេគ្រាន់តែខ្ញុំបានដឹងពីប្រទេសថៃគឺតម្លៃវាជាមធ្យមណាគឺនៅជាប្រមាណគឺខ្ញុំអាចដឹងប្រទេសថៃប្រទេសនៅអាស៊ីដែលគឺជាប់យើងណាអូខេហើយមួយវិញទៀតផងដែរបងប្អូនដែលបានខមមិនសួរខ្ញុំណាបាទពាក់ព័ន្ធទៅនឹងតម្លៃរបស់ Zoom X នឹង Honda Beat ណាបងប្អូនដូចខ្ញុំបានធ្វើវីដេអូហ្នឹងមុននឹងតាមមួយៗណាតម្លៃវាគឺមិនត្រឹមដដែលទេចុះសង្ឃឹមថាបងប្អូនដែលបានមើលវីដេអូខ្ញុំនេះនឹងខមមិននឹងបានដឹងហើយចេញមើលវីដេអូខ្ញុំវគ្គមុនណា Zoom X សំទោស Zoom X ស៊េរីឆ្នាំ2018និង Honda Beat ស៊េរីឆ្នាំ2018ចំពោះ2019គឺមិនទាន់ចេញជាផ្លូវការទេណាចឹងសូមបងប្អូនមើលសាប់ហើយបងប្អូនកុំច្រឡំផងណាគឺ Zoom X ស៊េរីឆ្នាំ2018និង Honda Beat ស៊េរីឆ្នាំ2018មិនទាន់ចេញ2019ទេអូខេហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនមានចង្អល់អីខ្ញុំភ្លេច comment នៅខាងក្រោមណាក្នុងវីដេអូខ្ញុំចង់ចែករំលែកតែប៉ុណ្្នឹងឯងព្រោះខ្ញុំខានធ្វើពី Honda Dream នេះយូរដែរហើយណាសូមខ្ញុំដែរបងប្អូនដែលបានមើលទស្សនាវីដេអូខ្ញុំនឹងពេញចិត្តណាបងប្អូនជួយចែករំលែកទៅមិត្តភក្តិដទៃទៀតផងណាដើម្បី control Channel កម្ពុជាយើងណា review អំពី
ផលិតផលម៉ូតូទូទាំងពិភពលោកតែម្ដងបាទអូខេអរគុណច្រើនណាជួបគ្នានៅវីដេអូវគ្គក្រោយៗទៀតអរគុណបងប្អូនដែលបានតាមដានវីដេអូខ្ញុំតាំងពីដើមរហូតដល់នាទីចុងក្រោយគឺ10នាទីនេះបាទសូមអ្នកតាទស្សនាវីដេអូនេះបន្តទៀតបាទរហូតដល់ចប់ណាអរគុណច្រើនជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយបាយ